បើសិនជាឡានខ្ញុំអត់ស្អាតសេវាកម្មខ្ញុំអត់ល្អបាទតើមានភ្ញៀវមកច្រើនកកអញ្ចឹងឯងបងប្អូនដល់គ្នានៅបងប្អូនដល់គ្នាឥឡូវនេះគេថាម៉ោង7យប់ឯងបងប្អូនដល់គ្នាណាគឺថាអតិថិជនបុកមកច្រើនមែនតើបងប្អូនដល់គ្នានៅតែមកអត់ឈប់ឯងតាំងពីព្រលឹមមកដល់ស្មាននេះអត់ទាន់បានញ៉ាំបាយសំបីតែបន្តិចទេបងប្អូនដល់គ្នាដោយសារភ្ញៀវមកច្រើនពេករត់ទទួលភ្ញៀវចុះឡើងអត់មានសំបីតែពេលឆ្លៀតពេលថតវីដេអូជូនបងប្អូនទាំងអស់គ្នាហ្នឹងក៏អត់មានពេលដែរបងប្អូនដល់គ្នាឥឡូវនេះឆ្លៀតបានបន្តិចហ្នឹងតោះសម្រាប់បងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់បាននៅរថយន្តយកទៅប្រើប្រាស់កុំភ្លេចច័ន្ទរិនអូតូបងប្អូនទាំងគ្នាឃើញភ្ញៀវមកពេញឃ្លាំងហើយខ្ញុំសួរបងប្អូនទាំងអស់គ្នាថាបើសិនជាឡានខ្ញុំអត់ស្អាតសេវាកម្មខ្ញុំអត់ល្អបាទតើមានភ្ញៀវមកច្រើនកកអញ្ចឹងឯងបងប្អូនទាំងគ្នាគឺអត់ទេបងប្អូនទាំងគ្នាចឹងមិនបាច់អួតមិនបាច់បញ្ជាក់អីច្រើនទេបងប្អូនទាំងគ្នាដឹងហើយសម្រាប់អ្នកដែលតាមដានច័ន្ទរិនអូតូតាំងពីដំបូងមកគឺស្គាល់ហើយបងប្អូនទាំងគ្នាថាច័ន្ទរិនអូតូរបៀបម៉េចបាទសេវាកម្មល្អរបៀបម៉េចរថយន្តស្អាតរបៀបម៉េចគឺដឹងហើយបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលមានតម្រូវការចង់បានរថយន្តយកទៅប្រើប្រាស់ក៏ប៉ុន្តែមានលុយគ្រប់គ្រាន់សម្រាប់ទិញចង់បង់មលោះបងប្អូនទាំងអស់គ្នាអាចមកច័ន្ទរិនអូតូបាទឯកសារសិក្សាងាយស្រួលមែនទែនបងប្អូនទាំងគ្នាណាសិក្សាទៅតាមឆាតនិងវីដេអូខលក៏អាចដកឡានយកទៅប្រើបានដែរអត់ចុះទៅជួបដល់កន្លែងការងារនិងកន្លែងរោស៊ីរបស់បងប្អូនទាំងអស់គ្នាផ្ទាល់ទេដាក់ពាក្យ3ម៉ោងដកឡានយកទៅប្រើបានសម្រាប់អ្នកធ្វើការបើកលុយតាមរយៈធនាគារសម្រាប់អ្នកធ្វើការបើកលុយសុទ្ធតដៃនិងអ្នករោស៊ីធម្មតាដាក់ព្រឹកយល់ល្ងាច